ទស្សនិកជនជាទីមេត្រីជាបន្តទៅទៀតនេះអង្គភាពព័ត៌មាន Fresh News សូមលើកយកនៅបទវិភាគអន្តរជាតិមួយដោយបានលើកឡើងថាប្រទេសថៃហាក់ដូចជាកំពុងលែងល្បែងខ្លួនមួយជាទូពីជាមួយចិននិងអាមេរិកដើម្បីជ្រាបកាន់តែច្បាស់អំពីអត្ថន័យនៅក្នុងបទវិភាគអន្តរជាតិមួយនេះជាបន្តសូមលោកអ្នកនាងតាមដានទស្សនានៅព័ត៌មានលម្អិតដូចតទៅនៅពេលចុះហត្ថលេខាលើសេចក្តីថ្លែងការណ៍ស្តីពីចក្ខុវិស័យមួយជាមួយសហរដ្ឋអាមេរិកកាលពីខែវិច្ឆិកាកន្លងទៅលោកនាយករដ្ឋមន្ត្រីថៃប្រយុទ្ធចន្ទអូចាបានអង្គុយយ៉ាងស្ងៀមស្ងាត់ខណៈរដ្ឋមន្ត្រីការពារជាតិអាមេរិកលោក Mark Esper បានបង្ហាញពីការបដិញ្ញាចិត្តគាំទ្រថៃប្រឈមមុខនឹងការគំរាមកំហែងពីខាងក្រៅនៅក្នុងតំបន់អាស៊ីដែលលោកផ្ទាល់ចង់សម្ដៅទៅលើចិនតែមួយម៉ោងក្រោយប៉ុណ្ណោះនៅក្នុងពិធីចុះហត្ថលេខាលើកិច្ចព្រមព្រៀងស្តីពីកិច្ចសហប្រតិបត្តិការការពារជាតិមួយជាមួយរដ្ឋមន្ត្រីការពារជាតិចិនលោកវ៉ៃហ្វេងហេលោកប្រយុទ្ធចន្ទអូចាបានសន្យាថានឹងគាំទ្រគោលនយោបាយសំខាន់សំខាន់របស់ចិនក្នុងនោះរួមទាំងកម្មវិធីខ្សែក្រវ៉ាត់និងផ្លូវដែលមានគោលដៅផ្ដល់ហិរញ្ញវត្ថុសម្រាប់ការអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធនៅទូទាំងពិភពលោកកាយវិការបែបនេះរបស់លោកនាយករដ្ឋមន្ត្រីថៃត្រូវបានក្រុមអ្នកជំនាញមួយចំនួនយល់ថាលោកកំពុងព្យាយាមសាកល្បងប្រើប្រាស់យុទ្ធសាស្ត្រទាញផលចំណេញទាំងពីប្រទេសចិននិងសហរដ្ឋអាមេរិកក្នុងពេលជាមួយគ្នាដោយបោះដៃទៅចិនខ្លាំងជាងមុនបញ្ឈឺអាមេរិកតាមក្រោយខណៈទំនាក់ទំនងជាមួយទីក្រុងវ៉ាស៊ីនតោនកំពុងមានភាពប្រកាំរកោះនឹងគ្នាចាប់តាំងពីរដ្ឋប្រហារឆ្នាំ2014មកម្ល៉េះតាថៃកំពុងលេងល្បែងខ្លួនមួយជាទូពីមែនឬដោយត្រូវបានចាត់ទុកដោយអតីតប្រធានាធិបតីអាមេរិកលោក George W. Bush នៅក្នុងនាមជាសម្ព័ន្ធមិត្តមិនមែនជាសមាជិកអង្គការ NATO នៅឆ្នាំ2003ថៃក៏ធ្លាប់បានដើរតួនាទីយ៉ាងសំខាន់និងចូលរួមជួយសហរដ្ឋអាមេរិកក្នុងសង្គ្រាមនៅវៀតណាមដើម្បីទប់ស្កាត់ការរីកសាយនៃមនោគមវិជ្ជាកុម្មុយនីសផងដែរប៉ុន្តែទំនាក់ទំនងរវាងសម្ព័ន្ធមិត្តចាស់វស្សាទាំងពីរចាប់ផ្ដើមស្គាល់ភាពតានតឹងក្រោយរដ្ឋប្រហារឆ្នាំ2014ដែលជំរុញឲ្យរដ្ឋបាលនៃអតីតប្រធានាធិបតីអាមេរិកលោក Barack Obama ដាក់ទណ្ឌកម្មមួយចំនួនជាពិសេសគឺការរឹតបន្តឹងលើទំនាក់ទំនងការពារជាតិជាមួយថៃរហូតដល់ប្រជាធិបតេយ្យត្រូវបានស្ដារឡើងវិញចំណែកឯចិនវិញបានចាប់យកឱកាសនេះដោយកាន់តែពង្រឹងទំនាក់ទំនងខាងការពារជាតិក្នុងនោះរួមទាំងការបង្កើនការធ្វើសម្ពាធយោធានិងចុះហត្ថលេខាលើកិច្ចព្រមព្រៀងលក់អាវុធធំធំចំនួន10ជាមួយថៃដែលបានសម្រេចចិត្តទិញនាវាមួយទឹក3គ្រឿងនិងរថក្រោះប្រយុទ្ធ48គ្រឿងមានតម្លៃ 1.03 ពាន់លានដុល្លារពីចិននេះបើតាមវិទ្យាស្ថានស្រាវជ្រាវសន្តិភាពអន្តរជាតិមានមូលដ្ឋានក្នុងទីក្រុងស្តុកហូមនៃប្រទេសស៊ុយអែតយ៉ាងណាមិញដោយមើលឃើញពីការកាន់ឡើងកាន់តែខ្លាំងនៃឥទ្ធិពលចិននៅក្នុងតំបន់អាស៊ីសហរដ្ឋអាមេរិកក្រោមការដឹកនាំរបស់លោកដូណាល់ត្រាំបានផ្ដើមពង្រីកទំនាក់ទំនងជាមួយថៃឡើងវិញនៅក្រោយការបោះឆ្នោតសកលការពីខែមីនាឆ្នាំ2019កន្លងទៅបើទោះបីជាក្រុមអង្គការសិទ្ធិមនុស្សថៃជាច្រើនអះអាងថាគ្មានភាពត្រឹមត្រូវក៏ដោយជាក់ស្ដែងរដ្ឋមន្ត្រីការបរទេសអាមេរិកលោកមៃប៉ំពីអូថែមទាំងស្វាគមន៍ថៃដែលបានត្រឡប់ទៅរកប្រជាធិបតេយ្យវិញទៀតផងអំឡុងបំពេញទស្សនកិច្ចក្នុងទីក្រុងបាងកកកាលពីខែសីហាកន្លងទៅគណៈក្រសួងរបស់លោកបានដាក់ចេញនូវយុទ្ធសាស្ត្រនាំចេញអាវុធរបស់អាមេរិក By American លោក Paul Chamber ជានាយកស្រាវជ្រាវនៅវិទ្យាស្ថានកិច្ចការតំបន់អាស៊ីអាគ្នេយ៍នៅខេត្តឈៀងមៃបានយល់ថាការស្ដារទំនាក់ទំនងឡើងវិញជាមួយសហរដ្ឋអាមេរិកក្នុងពេលបច្ចុប្បន្នគឺមានន័យថាថៃកំពុងនាំខ្លួនឯងទៅឈរនៅលើចំណុចកណ្ដាលនៃការប្រកួតប្រជែងដណ្ដើមឥទ្ធិពលរវាងចិននិងសហរដ្ឋអាមេរិកក៏ប៉ុន្តែអគ្គនាយកគោលនយោបាយនិងផែនការនៃក្រសួងការពារជាតិថៃលោករស័ករុចភីមផុនបានអះអាងថាទីក្រុងបាងកកមិនអាចជ្រើសរើសថាត្រូវនៅខាងចិនឬអាមេរិកនោះឡើយលោករុចភីមផុនបានគូបញ្ជាក់នៃឱកាស
ះចូលរួមកិច្ចប្រជុំថ្នាក់រដ្ឋមន្ត្រីកាពិជាតិក្នុងទីក្រុងបាងកកកាលពីខែវិច្ឆិកាយ៉ាងដូចនេះថាវាគឺជាការបង្កើតតុល្យភាពតែប៉ុណ្ណោះយើងមិនអាចជ្រើសរើសថានៅខាងណាមួយនោះទេពីព្រោះយើងចង់ធ្វើជាមិត្តជាមួយអ្នករាល់គ្នាម្យ៉ាងវិញទៀតយើងគឺជាប្រទេសតូចហើយយើងក៏មិនអាចជ្រើសរើសរវាងមិត្តរបស់ពួកយើងដែរគូបញ្ជាក់ថាកាលពីខែសីហាប្រទេសថៃបានឲ្យដឹងថាខ្លួននឹងទទួលបានរពាសដែក Striker 70គ្រឿងនៅត្រឹមដំណាច់ឆ្នាំ2019នេះពីសហរដ្ឋអាមេរិកហើយក្រុងនឹងទិញ50គ្រឿងបន្ថែមលើពីនេះទៅទៀតប្រហែលខែក្រោយមកកងទ័ពថៃស្រាប់តែបង្ហើបថាខ្លួនកំពុងចរចាទិញឧទ្ធម្ភាគចក្រអាមេរិក AH-6I ចំនួន8គ្រឿងមានតម្លៃ138លានដុល្លារការប្រគល់ប្រជែងដណ្ដើមឥទ្ធិពលនៅក្នុងប្រទេសថៃរវាងចិននិងសហរដ្ឋអាមេរិកក៏បានស្ដែងឡើងផងដែរតាមរយៈការបង្កើនការធ្វើសមយុទ្ធយោធានារយៈពេលប្រហែលឆ្នាំចុងក្រោយនេះថៃនៅតែបន្តទទួលរៀបចំសមយុទ្ធយោធាគាំទ្រដោយសហរដ្ឋអាមេរិកដែលមានឈ្មោះថា Cobra Gold ដែលជាសមយុទ្ធយោធាធំមួយនៅក្នុងតំបន់អាស៊ីហើយដែលឆ្នាំនេះមានប្រទេសចំនួន29ចូលរួមព្រមទាំងកងទ័ពអាមេរិក4500នាក់និងមកពីចិនរាប់រយនាក់ម្យ៉ាងវិញទៀតបើតាមលោក Ian Store ជាមន្ត្រីជាន់ខ្ពស់ម្នាក់មកពីវិទ្យាស្ថាន ICU Sub Isa Institute ថៃគឺជាប្រទេសដែលបានចូលរួមប្រើប្រាស់បរិក្ខារយោធារួមក្នុងការលំហាត់សឹកជាមួយចិនច្រើនជាងគេបើធៀបទៅនឹងបណ្ដាប្រទេសក្នុងតំបន់អាស៊ីអាគ្នេយ៍គូជម្រាបជូនផងដែរថាយោងតាមវិទ្យាស្ថានស្រាវជ្រាវសន្តិភាពអន្តរជាតិមានមូលដ្ឋាននៅទីក្រុង Stockholm ប្រទេសស៊ុយអែតការលក់អាវុធធម្មតារបស់ចិនបានកើនឡើងពី644លានដុល្លារក្នុងឆ្នាំ2008ទៅដល់ 1.04 ពាន់លានដុល្លារនៅឆ្នាំ2018ស្របពេលសហរដ្ឋអាមេរិកនាំចេញអាវុធច្រើនជាង9ពាន់លានដុល្លារឯណោះក្នុងមួយឆ្នាំមួយឆ្នាំក៏ត្រឹមរយៈពេល10ឆ្នាំចុងក្រោយនេះពលគឺក្រាន់តែក្នុងឆ្នាំ2018អាមេរិកនាំចេញអាវុធទៅកាន់ទីផ្សារពិភពលោក 10.5 ពាន់លានដុល្លារប៉ុន្តែថៃដែលមានកញ្ចប់ថវិកាយោធាប្រចាំឆ្នាំ 7.7 ពាន់លានដុល្លារអាចនឹងងាកទិញអាវុធពីចិនជំនួសសហរដ្ឋអាមេរិកដោយសារតែបញ្ហាតម្លៃនៅក្នុងបរិបទដែលចិនសព្វថ្ងៃគឺជាអ្នកផ្គត់ផ្គង់អាវុធធំបំផុតទី5នៅលើពិភពលោក